បីដូចជាវាខុសខុសមិនមនុស្សតែមានរូបរាងដូចមនុស្សមានមុខមាត់ភ្នែកច្រមុះដូចមនុស្សហើយវាត្រូវតែមានខ្លួនមានដៃមានជើងមានប្រាដូចអរិញណាជ័យវរ្ម័នទី7ចឹងលោកគឺជាមនុស្សដែលមានកាយសម្បទាទាំងអស់ពីដើមមកប៉ុន្តែឥឡូវអត់នាំគ្នាធ្វើឲ្យដូចបានទេនាំគ្នាធ្វើតែប្រកេះដូចប្រទេសមួយគ្មានខ្លួនគ្មានអីនៅសល់តែក្បាលអានឹងវាទៅតាមសំដែងថាសភាវៈអត្តកម្បាំងដែលជាតែផ្លេចមើលមិនឃើញគឺបំលែងបំរែខ្លួនទៅធ្វើចឹងណាអូយវាខុសតោះអីវាគាត់ថាធ្វើឲ្យទាំងមូលទៅមានដៃមានជើងមានរូបមានខ្លួនទៅបើទោះជាប្រលឹងលោកមិនតាន់បានទៅចាប់បរិសន្ធិឬក៏ចាប់កំណើតក៏ដោយក៏ប្រលឹងទៅអស់លោកហ្នឹងលោកឆ្ងល់ពីទង្វើរបស់មនុស្សដែលកំពុងគោរពនោះដែរអញមានខ្លួនមានប្រាណមានដៃមានជើងត្រឹមត្រូវមិនក៏មិនសូនរូបអញបើថាគោរពអញមិនក៏មិនសូនឲ្យពេញមកគោរពឲ្យត្រឹមក្បាលអញ្ចឹងខ្លួនអញទៅដល់ណាអស់ហើយចឹងបើសិនជាយើងខ្លាចជាប្រលឹងវិញគេធ្វើអញ្ចឹងវិញយើងគិតអ្វីហើយក៏គុំគិតណាពេលដែលខ្លួនឯងម្នាក់ស្លាប់ទៅត្រូវរួចខ្លួនណាអញអត់ខ្វល់ផងអញងាប់ត្រឹមអញស្អីផងប្រលឹងដឹងទាំងអស់អាចៅគុំភ្នាល់តិចពិបាករៀងមកជីវិតចាឡាប់ទៅប្រលឹងយើងដឹងទាំងអស់គុំថារួចខ្លួនហើយសោះគុំនេះសើចផ្នែកយើងមើលឃើញសបកកាយនិយាយមិនថាស្ដោកស្ដឹងមែនអត់ដឹងមែនប៉ុន្តែប្រលឹងដឹងទាំងអស់ហ្នឹងប្រលឹងអត់រាប់ឯណាសបកកាយវាគ្រាន់តែជាសបកមួយដូចផ្ទះតែហើយយើងអត់ដឹងថាអ្នកស្លាប់ទាំងអស់សើផុតទុកស្អែកផុតហើយកូននិយាយទៅងាប់ម្ដងតែណាមិនជឿងាប់ម្ដងរៀងហើយអញ្ចឹងប្រយ័ត្នប្រយែងពីម៉ោងនេះទៅប្រឹងប្រែងស្វែងរកកុសលបុណ្យកុសលធម៌ដាក់ក្នុងខ្លួនស្វែងរកភាពបរិសុទ្ធមកវិញបើបានរូបកាយល្អផូរផង់ស្រស់ល្អសម្បត្តិមានហើយត្រូវប្រឹងប្រែងថែរក្សាអ្វីដែលខ្លួនមាននោះត្រូវធ្វើជាកុសលទានទៅតាមលទ្ធភាពដែលខ្លួនអាចធ្វើទៅបានពីរោះយើងម្នាក់កើតមកមានភារកិច្ចសន្សំកុសលធ្វើទានដើម្បីទុកសម្រាប់ជាតិមុខនោះដោយព្រះពុទ្ធលោកបានសម្ដែងណាចូលខំនាំគ្នាសន្សំកុសលបុណ្យធ្វើទានដើម្បីទុកសម្រាប់ជាតិខាងមុខរបស់ខ្លួនម្នាក់គេដែរនេះជាពុទ្ធដីកាអវាទរបស់ព្រះសម្មាសម្ពុទ្ធបើព្រះអង្គមិនដឹងថាជាតិខាងមុខវាមានពិតប្រាកដសម្រាប់មនុស្សក្នុងបច្ចុប្បន្ននេះទេព្រះអង្គមិនប្រើពុទ្ធដីកានេះឲ្យមនុស្សចងចាំគ្រប់ចំនួននោះទេនេះជាសច្ចធម៌ពិតពីព្រោះមនុស្សស្ថិតនៅក្នុងពាក្យអនិច្ចំនេះមានន័យថាមិនទៀងទាត់រលត់កើតអញ្ចឹងពេលនេះយើងរលត់ពីបច្ចុប្បន្នប្រកាសជាបានទៅកើតនៅក្នុងជាតិខាងមុខជាមនុស្សថាជាថ្មីឡើងវិញដើម្បីមកទទួលកុសលដែលខ្លួនកំពុងសន្សំក្នុងបច្ចុប្បន្ននេះជាសច្ចធម៌ហើយក៏ជាវិន័យជាច្បាប់ធម្មជាតិដែលមិនអាចប្រកែកបានអញ្ចឹងគ្រប់ព្រលឹងមនុស្សតែស្លាប់ហើយត្រូវតែកើតមកជាមនុស្សមិនអាចស្លាប់ហើយស្រាប់តែព្រលឹងនៅរាប់លានឆ្នាំរកកាយក៏មិនឃើញមកកើតជាមនុស្សក៏មិនបានស្ថិតនៅក្នុងអបាយភូមិរហូតដល់បច្ចុប្បន្ននេះទេចឹងហើយបានគេតម្រូវឲ្យតួអង្គមួយដែលត្រូវចេញមកហ្នឹងដើម្បីជួយសង្គ្រោះនិងបំបត្តិនៅអបាយភូមិហ្នឹងឲ្យបានយកកន្លែងហ្នឹងទៅដាក់ជាទីកន្លែងមួយសម្រាប់ការគ្រប់គ្រងនៃស្ដេចព្រះវេស្សវណ្ណបើមិនចឹងទេផ្លូវមនុស្សលោកស្ថិតនៅក្នុងភាពមួយអយុត្តិធម៌
មនុស្សត្រូវស្លាប់អាយុ100បែរជាស្លាប់មុនអាយុដោយសារអំណាចឋានកណ្ដាលហ្នឹងវាមកយកមុនត្រូវមនុស្សគ្មានជំនឿមិនអាចយកភ្នែកខ្លួនឯងទៅមើលឃើញនៅសភាវៈរូបទាំងអស់នោះផងបណ្ដោយចេះតែទៅហើយអាហ្នឹងក៏បាក់ហើយជឿមិនដឹងទេណាព្រោះការពិតវាអញ្ចឹងផ្លូវលោកនិងផ្លូវសាសនាផ្លូវពធត្រូវតែដើរទៅគ្នាគ្មានភាពហួងហែងណាមួយដាច់ខាតហើយកុំឲ្យមានការប្រមាថកុំឲ្យមានការរើសអើងនិន្ទាដល់គ្នាទៅវិញទៅមកឲ្យសោះគ្រប់អ្នកបួសទៅតាមបណ្ដាសាសនាប្រៀបដូចជាបុគ្គលមនុស្សសតេវោដែលយល់ច្បាស់នៅសភាវៈអាក្រក់គ្រប់យ៉ាងអ្នកបួសទាំងអស់ណាប្រៀបដូចជាមនុស្សសតេវោអញ្ចឹងតែមានចិត្តជាទេវតាកាយជាមនុស្សមានសិលខ្ជាប់ខ្ជួនស្អប់ខ្ពើមភាពអបលៈទាំងពួងជាបុគ្គលដែលកំពុងដឹកនាំខ្លួនឯងឲ្យសម្រេចធម៌ចតខ្ពស់នេះអ្នកបួសគ្រប់អង្គបើទោះខ្លួនឯងមិនខ្លាចជាអ្នកបួសឲ្យសឹកមកវិញក៏ត្រូវតែប្រកាន់ខ្ជាប់នៅមនុស្សទេវនឹងឲ្យជាប់អញ្ចឹងសភាវៈទាំងឡាយដែលកើតនៅក្នុងលោកដែលមកជាគូត្រូវស្គាល់ឲ្យច្បាស់នៅគូទាំងអស់នោះណាត្រូវបានទៅគ្នាអញ្ចឹងមិនឲ្យយើងស្អីណាក៏បាក់និយាយហើយយ៉ាងនេះមានតែការស្គាល់ខ្លួនឯងប៉ុណ្ណោះទើបយើងខ្លាចជាមនុស្សដែលគ្មានភាពហួងហែងបើមិនស្គាល់ខ្លួនឯងច្បាស់ទេយើងនឹងខ្លាចខ្លួនតែជាមនុស្សមួយពោពេញទៅដោយភាពហួងហែងមោទនភាពត្រូវការគេឈ្មោះល្បីត្រូវការឲ្យមនុស្សទាំងឡាយមកគោរពសរសើរជាមិនខានជាលោកអើទៅឲ្យសុំមើលទំនួលសិនណែជនអ៊ីលោកតាខ្ញុំសូមសួរមួយទៀតដោយអនុគ្រោះខ្ញុំបានយល់សពឃើញលោកពូខំវាសនាត្រូវគេចាប់ច្រកស្បោងខ្មៅរួចពួកកងទ័ពជាច្រើននាំគ្នាតម្រង់កំភ្លើងទៅគាត់គ្រប់គ្នាពេលនោះខ្ញុំអាណិតគាត់យ៉ាងខ្លាំងហើយក៏ធ្វើឲ្យកាយរបស់ខ្លួនឯងមានកាយអណ្ដែតឡើងលើក៏តតាំងនឹងពួកកងទ័ពនោះតើយកសពនោះមានអត្ថន័យយ៉ាងណាចូលចម្រើនកូនជនអ៊ីការនិមិត្តនេះគឺជាការនិមិត្តឲ្យដឹងទៅតាមរយៈសភាវៈជាតិពុទ្ធរបស់ចៅពីព្រោះប្រហែលជាចៅនិងខំវាសនានោះមាននិស្ស័យនឹងគ្នាទើបគេพูดយើងឲ្យដឹងដើម្បីឲ្យចៅនឹងទៅជួយប្រាប់គាត់នឹងឲ្យបានច្បាស់នៅទង្វើដែលគាត់បានធ្វើទាំងឡាយកុំឲ្យមានភាពហួងហែងកុំឲ្យមោទនភាពតែផ្ដាស់ត្រូវស្គាល់ខ្លួនឯងសារជាថ្មីឡើងវិញមិនត្រូវមានការប្រមាថឬក៏សម្លឹងមើលមនុស្សទាំងឡាយណាជាសត្រូវខុសធ្វើត្រូវអីតទៅទៀតទេណាពីព្រោះលោកក៏ជាមនុស្សម្នាក់ក៏ដូចជារាប់ជាតួអង្គមួយដែលមានវាសនាមកកើតជាមនុស្សហ្នឹងកាលណាគាត់ធ្វើប្រហែសដឹកនាំខ្លួនគាត់ឲ្យដើរក្នុងផ្លូវមួយដែលខុសទៅតាមការជំរុញបញ្ជាដោយប្រលឹងចិត្តសឹកដែលឈរកាន់ដោយព្រីបិសាច
ชีวิตอากาศจะกรุบกรอนในคงสภาวะธรรมจิตครูกอดบานหายกอดนั่งคลายเชี่ยมนุษย์เนี่ยแดดบัดบ้องเนื้อเพียบบริสุทธิ์บัดบ้องเอาไว้เดี๋ยวหาทาขอเปิดนั่นนะเว้นซอนแต่เอาไว้เด็กจีกายจมรนได้แบบพวกเจตสัตว์แต่ดักงอมสำคัญระบบความไอ้ดาวทงเปลือกเขาเห็นไหมโดยเปียมวยได้แค่ให้ท่าสำคัญอีกครั้งหนึ่งสะสำคัญอีกครั้งเอาจะบ้างนึกลงอาไปตองเกี่ยวกับไหนนะตัวเพียงเวียดได้กำปงดักนอมได้อัดกับบ้างในเพลงรูปเมืองเคยนึกอัดสำคัญอีกครั้งดักนอมไอ้บุคคลดักนอมใส่ชีวิตรู้ไหนได้ทงเปลือกเขาต่อยังมาสันทียังเครียดปราบก่อนเป็นผู้มนุษย์แบบนู้นเจ๊เรื่องรู้ไงแต่เมื่อสภาวะเจตสักปริเวสายโจรกรุบรองหายตัวไปจีกวาดสนับกาบอกสไลด์ระบาดเนี่ยปะทอนามือคือจะตรำเตยปันแออากำหั่งได้กรุบกรองได้เจตสักของครูนั้นเวียนพ่อเราครับผมไปเชื่อเมียนตากาขังอันนี้ตรงเดียวเลยคำเนี่ยตะกี้กำปงใจทำไรของเพียบตรำเตยนั้นไม่แต่ขังที่แต่ที่เราฮอตเมียนกับนักมวยจังเฟื่องบ้าเนี่ยตะกี้กำปงฝักไฟคลุนอาเลยเปลยเตยตรงติดท้องยากอันนั้นไงแต่การน้ำเมียนออกมาเจ็ดสักโจตะกรุบรองขนมคลุ้นคือแบบนั้นนะบทปะทอลูกเดียวตาโกนจะออกนี้ประหยัดได้มนุษย์ลูกอย่างไรโดยโกนเนี่ยใครกระดาษทานั้นมันขอที่เป็นครูนรูปมันบางดังปีจะทอที่แต่เป็นเด็กครูกลับเธอหนึ่งดังค่าพุทธเด็กออกพุทธประกอบนะเป็นนู่นยืนหนึ่งสไลด์คราวจังบอกใครกับบอกเหมือนกันจังเติมมุกเติมหมดได้แค่ไหนบินเพียบจะลำบ้ามันบานเต้โกนอย่างออกนี่ประหยัดเต้เกิดโยนปีสักทีแบบรูปนั่นประเด็นเราบอกยืนในสลับมนอายุน้องไอ้ในจีจ้องสำแดงเชี่ยสักทีแบบรูปด้วยเด็กน้องไอ้ไปก่อนเด็กจีจ้องไอ้ย้อนจังหวัดปทุมธานีชุบจะลำบ้าแม่เด็กน้องไอ้ไปท่องไปจ้องสำแดงจะปีรูปมวยดึงจ้องไอ้เนี่ยตีสนาเนี่ยเรียนอย่างไรมาตีสนาปราบมาดูฮะรูปแมนรูปคลุนแมนคลุนเจ็ดแมนเจ็ดอัตราแมนอัตราไอ้ที่นะก็จะลำจังเตี้ยเป็นกรุ๊ปมนุษย์โลกในการโลกมีนสมบอกกายหอยมีนแต่เพียงเวียยังประมวยขนมสมบอกกายนั่นไงคือสไตล์เชียสัจจะทอพุทธในการจริงปิดทอมาเชียดประโยชน์แจ้เช่นบ้ามนุษย์การมองได้ทอมาเชียดกลุ่มลายหายดิยืนก็ประโยชน์ทอมาเชียดคลาวิเมียนชีวิตอาชีวิตจังทอมาเชียดในเมียนชีวิตเมียนประลังคือสำนักแต่เรื่องมนุษย์đại kê cầm nát thà chia và thổ môi đại thật được nông ạ để trang mà tiền thoát việc copy và thổ an là ta đang lai để nơi cài luôn nguyên được đồng lục này cái đấy được ơi cầm anh thật ra thật là không ai cho làm vào ấy tiết ở ta ạ đi trang 230 thì chưa lấy tiết và sai chặt thọ thì phải thà việc mình tiền toát cả rồiจำไปในเทศนามนุษย์โลกนั้นเลยก็ทำเป็นครูนไอเทียวิจิครูนระบายยังเปิดประกาศได้สัจธรรมบางประการหลังที่จ้องอายุพร้อมประหยัดในสมบัติกายหนึ่งรูประบายยืนนั่นแหละดาวไอดอลสัจธรรมกำนัดคงใจกระอาหนึ่งสมบัติอนัตตายังโยนเช่นยังมาโยนเช่นที่โยนเรื่องเซย์นี่นะเนาะล้วนแมนล้วนไปแมนไตเจ็ดแมนเจ็ดอัตตาแมนอัตตานะเนาะvới từ khám bộ sài thò và bột cầm rai không hiệp một pra chả vì sao chả thò bột không công ty tiền lãi nó chỉ chán vậy đấy do mà riêng to kia tam chấm đoán thua ở một lúc tiền lãi chấm đoán coi mình về từng họ với mình nói lúc ấy cho mà không đây như vậy bởi vì cả bột sao chả thò bị pra chả chừng mình chết
chưa mơ tới dương ban thơi khó hay là dương ban che ấy là pika riêng tam công ty tiền lại công ty không thể ai đăng cả công ty để dương riêng trang Obama nó cứ con thể chương cứ con thể ai dương đăng ta phải nói tai chỗ này bật bật cát để che tranh pin ở co cây là bọc luôn từ cá prang prang phanh vô piสภี vẹt thò mà chết không luôn ở cao chia chỗ này vui ban thọ đó về nhân cả đăng là cột đường hai tiếng lại luôn cái này chẳng mê đến khang cài với con ta chia mê đến môi thầm rập ở dựng đăng hái dục một bị cha là cúp xong được phật đá rồi bọc một lúc cột nhiệt đi cùng vô ở dân phân phải từ lương thực hiện vẹt thoi tao nó mình bán từng không thắc của bộ tê và đa cột ông để cho một đa lúc trong ban vô nơi vị này đó robot tê và đa hát về đây cho một đoàn để sát ná với trời trần trắng nhẹ đất nông phơi tê và đa than tê và đa có trời trần sát tới vì đây tê và đa vậy na phía là cảnh của bọn nhẹ thổi chẳng qua cái đường điện đi mà ven bên tại một lúc lô thế tại không prang ra từ đó nó tê và đa có trời tại prang đối kia than chẳng bấy để gì luôn rồi prang phơi đồng đá ở đó chứ ở đó thì biến được kia đi chia phía là cách chỉ chấp áp lầy lụt chẳng buồn đi để miền ca phải kẹt tô kia phơi đồng na pi mùi chấm nón từ mùi chấm nón to đến tới bọn lúc chết cái ca miền là được phản đầy đi chỉ đến đó là tiếng cầm nát mau pi bay xài cầm nát mau pi nhẹ cầm nát mau pi manu lô cầm nát mau pi tê vật đà cầm nát đi môi sắp tại chia sẽ chặt thua bớt lo bên trang ai bảo cô mà đẹp đẹp luôn ai để cao một thằng cái đàn đấy trời chua riêng squad bị luôn ai tham ao pina chứ mà group hiểm bàn phải vô biển mình vô bị thua bớt cái này ruột môi chết hot này hạ bây đôi chỉ không biên riêng trẻ bây giờ nó thì nè ông đang thế bởi một người Việt Nam chui này thế này lúc ấy đang trời thua ở vậy hai trong đạp xuồng ấy sẽ không tham một thò lục như được ta ông phù minh do việc sầm tây đó bỏ không phải cả là chỉ côn chỉ trai có đôi chia để bàn prang prang chạy đồng này bắt đầu đi bicara na trop dia dah pi pro tê vẹt cà thà này chỉ tê vẹt cà thà một mấy sả làได้mà đục cướp choan chiết cướp chùm non mà bàn đại lư thế hai có chia tê vẹt cà thà muối để đọ dọc bọc pi cổng pi trai về nhỉ hả nhưngประกาศนะก็มีวิสนาหล่อนะแต่บางครั้งกัมพีเรื่องอัดกับบางได้ใจในขนมกัมพีไตรเวทนี้หายมีนอากาศย่อมมาใจรำไรแต่เรามาดูสกิลแต่งลายบางเดิมกรอนบาเจียงจ่าจำนวนมุนระบาดยืนในรูปรองจ้างจังดังในเรื่องอัดกับบางนี้จรานเขียนนะแต่ขมิ้นวิสนาบางสลับบางดื้อแต่ออกโลกบาปาปาลือขนมขณะเป็นแต่กอดปัดบ้องชีวิตปีมนุษย์โลกจะให้หนึ่งซอยแต่ประเลิงให้ประเลิงระบาดลูกนั้นก็กำปุ้งแต่รองจำสนับหนึ่งอัดกำบังแต่กอดบานดังนั่งโดดนี้ยิ่งเชิงประเลิงแต่อ้อเหมือนท่าตีว่าได้มันท่าประเลิงแต่สลับมุนมาดูไอ้เต้กรอนแต่ดังลูกกรอนแต่ดังแต่เครื่องประกาศนาสันใดปนนั้นก็คราครบตีกันไรมาได้เนี่ยแต่ดังเนาะยังสึกคำท่า
យើងត្រូវយល់ទាំងអស់គ្នាហើយស្វែងយល់អំពីអត្ថកម្បាំងទាំងអស់នេះទើបយើងទាំងអស់គ្នាបានសុខលះបង់ចោលនៅរឿងទាំងឡាយដែលជាការប្រកាន់គ្នាឯនោះមិនបានទេមិនយូរទេនៅក្នុងប្រហែលខែខាងមុខទៀតខ្ញុំប្រកាសណានឹងចូលសិក្ខាបទវិញនៅពេលណាដែលរោគគាក្នុងប្រកាយបានជាស្រឡះខ្ញុំប្រកាសណានឹងរកកន្លែងមួយយ៉ាងសមគួរសម្រាប់ខ្លួនឯងប្រតិបត្តិប៉ុន្តែទន្ទឹមនឹងនេះក៏ឆ្លៀតចំណាយពេលវេលាចែករំលែកនៅអត្ថកម្បាំងទាំងនេះឲ្យកូនទាំងឡាយមិត្តពធអ៊ំពូមេងឪពុកម៉ែទាំងអស់បានដឹងជាបណ្ដាវតាសិនទៅដល់វិញក៏រូបឲ្យត្រូវកុំឲ្យប្រមាថជីវិតគ្នាតទៅទៀតកុំឲ្យញុះញង់ទម្លាក់កំហុសអីគ្នាទៀតតាំងចិត្តឲ្យធ្ងន់ឲ្យមុតឲ្យមមមុននឹងសម្រេចធ្វើកិច្ចការអីក៏ដោយគ្រាន់តែចងចាំឲ្យច្បាស់ថាមិនត្រូវឲ្យភារកិច្ចបញ្ជាទេត្រូវឲ្យចិត្តមេត្តាធម៌របស់ខ្លួនជាអ្នកបញ្ជាទៅធ្វើនៅរាល់កិច្ចទាំងឡាយទើបបានសុខមានកូនណាមានចម្ងល់អីទេឥឡូវម៉ោង8កន្លះហើយដូចយូរហើយយើងនេះតើគួរនៅទេសនាតទៅទៀតឬក៏យូរហើយទៀតហ្នឹងហ៎កូនខ្លះមានរវល់អីទេកូនបរានមស្ការលោកឪតើសុខភាពលោកឪមិនអីទេកូនពេលខ្លះទោះបីតែយើងជាអ្នកបួសក៏នៅចាញ់ក្រោមអំណាចនៃចេតសិកនឹងបន្លំចូលជ្រៀតបានដែរណាត្រូវប្រុងប្រយ័ត្នមិនត្រូវធ្វើប្រហែសជាដាច់ខាតហើយទោះបីលោកឪមែននៅវាអាចយកឈ្នះបានម្ដងម្កាលចុះតម្រាំនឹងកូនទាំងអស់គ្នាទៅទៀតនោះគេណាខ្ញុំកណាសូមកម្មាទោសឬលោកសាមសុភាថាស្រុកខ្មែរសម្បូរអីសីខ្ញុំកណាឮលោកថាអញ្ចឹងដូចជាមិនយល់ពីសច្ចធម៌អត្ថកម្បាំងលោកភ្លេចគិតថាអីសីជាគ្រូដើមបង្រៀនប្រពុតហ្នឹងហើយប៉ុន្តែយើងគុំប្រកាន់លោកអាចជាលោកត្រូវអំណាចពលឹងចិត្តសឹកចូលទៅគ្រប់គ្រងឡើងភ្លេចខ្លួនឯងជាស្អីទៅហើយនោះយើងបន្ទោសនោះក៏មិនបានបើលោកជាបុគ្គលដែលចេះដឹងបួសរៀនបានច្រើនយល់ធម៌បានច្រើនមិនមែនទីបំផុតរហូតដល់បច្ចុប្បន្នលោកនៅតែទេសនាខ្លួនមិនមែនខ្លួនដៃមិនមែនដៃអត្តាមិនមែនអត្តាចិត្តមិនមែនចិត្តនោះទេមិនក៏គោមិនយល់ទាំងអស់នេះគឺសុទ្ធតែសភាវៈអំណាចព្រាយបិសាចដែលចូលកាន់ដោយពពួកចិត្តសឹកណាទៅគ្រប់គ្រងក្នុងសភាវៈធម្មជាតិរបស់លោកបានដែរហើយអញ្ចឹងលោកយើងប្រកាន់លោកមិនកើតមានន័យថាតាំងពីលោកចូលបួសរហូតដល់បច្ចុប្បន្ននេះលទ្ធផលចុងក្រោយចំណេះចុងក្រោយដែលលោកបានដឹងបានឮបានចេះគឺចេះក្នុងភាពច្រឡំបល់មួយដែលដឹងយ៉ាងច្បាស់ថាខ្លួនមិនមែនខ្លួនដៃមិនមែនដៃអត្តាមិនមែនអត្តាចិត្តមិនមែនចិត្តតែប៉ុណ្ណឹងឃើញទេបានតែកន្លងមកមានចេះអីរោតែប៉ុណ្ណឹងតែពេលលោកយល់ថាខ្លួនមិនមែនខ្លួនដៃមិនមែនដៃអត្តាមិនមែនតាចិត្តមិនមែនចិត្តរូបកាយមិនមែនរូបកាយខ្លួនបានន័យថាការចេះដឹងខំប្រឹងប្រែងបួសរៀនកន្លងមកជាច្រើនខែឆ្នាំនោះលទ្ធផលចុងក្រោយសរោនោះមានដឹងអីអញ្ចឹងយើងបន្ទោសលោកមិនបានព្រោះលោកមិនប្រុងប្រយ័ត្នធ្វើប្រហែសឲ្យអំណាចសភាវៈទាំងឡាយគ្រប់គ្រងនៅសភាវៈធម្មជាតិក្នុងចិត្តរបស់ខ្លួនសភាវៈទាំងឡាយទាំង6ក្នុងនគរកាយនោះបានបង្កើតជាចេតនាបង្កើតជាអ្វីគ្រប់យ៉ាងឲ្យលោកយល់ច្រឡំ
mình chặt tục luôn anh chỉ luôn anh cái đấy click cầm ngọt luôn anh thà chia là bỏ ạ để chán bài thì chiều cho trả lon thật luôn anh chia là bỏ ạ là ta rồi như thế đấy khi trả lon bao lại như thế chẳng dương và tôi luôn bàn thế còn bỏ ra dương trời miền ca nó đã sâu đó luôn đã không chừng này pe chỉ tràn khai cho nam bùa riêng đất tập hòn tại có chạy cầm đi bằng phật ban trong tờ đang trong việc trả lon bao thế đấy mình trầm vào nó có tới cái tổไอ้ใส่ตะบะสองไม้เมียนจราติเตียนตะบะไอ้ใส่สองไม้เมียนจราเขาประทานมันประกอบท่าสุดที่ตัวอังประกอบได้กุศลทอดสัจจะทอดนาตามเพลออาทิตย์เปิดประกอบตัวอ่อยนะไอ้ใส่คลาก็ลูกนาโจรูปสันทัดยืดตามการบอกไปชอบประนอมระบาดผู้เชี่ยวชาญโดยจะเคลียร์นะมันทานเนี่ยบุกหนึ่งปรุงไม้หรือของบดไอ้ที่อันนี้ไม่อาจศาสนาโจมเราไปทั่วไอ้จะลงจะล้อมบอลครบบรรดาศาสนามนุษย์โลกแต่งไล่บอลเหมือนเมื่อยกไปพิจารณาเย็นคลวนไอยกเพียบบอลสัตว์ระบาดคลวนมองสำนักเมื่อไรฉบับหลอดนี้นั่งจะล้อมบอลครบตัวประหยัดได้ยิ่งจังลูกเถอะถ้าไอ้ใส่สกายมีนชราพิจารณาแม้นั่งไอ้ใส่กลางไอ้กลางปัญญาโอ้ปัญญาตัวนู้นมันไอ้ใส่ที่กรมปราบปีไอ้ใส่กูปราถาเนี่ยบัวในขนมศาสนาปรุงมันแต่บัวนะกรองเจวอระบายไอ้ใส่กรองเจวอเชียตาบานนั่งเวียนจานกูตาปราจังกรมปราบปีในสระขมายสมบูรณ์ไอ้ใส่ไอ้ซาปีพลุตัวอังไอ้ใส่นี่บรรทอกปีพระอาทิตย์ทองทมจังใบแต่เมียนพระบิดาพรหมพระเสด็จพระสิริมาคือเมียนไอ้ใส่ทั้งไอ้ที่อวตารบักตรงตัวแต่โยชบ้าอมปีทัพพิเวทออัดกำบังกรุบยางแต่อ๋อแต่การเมียนในของโลกแต่หมดเลยนู่นไอ้คือจีไอ้ใส่คือจีตัวอังมวยเปรียบโดยจีพระอรหันต์จีตัวอังในบ้านสำรักในเชียนคล้ายกับจีพระอรหันต์ตรัสก็เราปีไอ้ใส่หนึ่งอะไรใช่ไหมจีตัวอังได้บ้านบัดซับในกระไรกรุบยางจีตัวอังอาจยังมัดกายยังมัดเอาไว้บ้านกรุบยางจีเยี่ยมจุดนี้ตัวระบาดอาทิตย์พระวิสุทธิโลกไอ้ใส่นั่นแหละแต่ปลายกระลาเขียนเนี่ยrồi vô hỏi ai xây như ai chia một con môi để ai chui sòng cua mà nó sẽ chia không nộp tiền mùa đúng ai squat luôn ai cho bạn lo chia tua ong để trò trong để lô tiền mùa cứ ai xây mưaประสาทก็ว่าตามจึงแต่ซอตามไอ้เคยรูปไอ้ใส่พนันกรบจึงซอได้มันจีรูปกรอนแต่ด่าเอายังมือดำใบลงออได้เธอย้อนปีสัจจะทอเนี่ยอาจจะบ้าก็มาเรียนการประมาณไอ้ตอนถึงเทียบเรียนเนี่ยปฏิบัติในขนมเพลิงศาสนาประพุทธจรังกำปุ้งใต้จะลองบอลออกปีเรื่องอัดกำปังแบบเปะปวนของตัวองพระมณีไอ้ใสในขนมประมาณศาสนาหอยโคมันดังฉบับอปีอาทิตย์ทอมอย่างไปแต่เมียนเดียนทักที่เอาที่อาทิตย์พระกิสุโลพระพรหมพระเสด็จได้เคยได้ก็ยังอัดดังอันนั้นก็ว่าลีมันไอ้cáiลีấyลีเมียนลีมันตัวเราเอาทาน่ะอะไรกี่เยอะจังไง
con cho đang bị anh kia mà này